ស្សនិកជនទាំងអស់គ្នាដែលបានតាមដានស្ដាប់នៅ Channel YouTube របស់ Yuritech Channel ទាំងអស់គ្នាពួកយើងបានឃ្លាតពីគ្នាមួយរយៈមកហើយអញ្ចឹងខ្ញុំត្រឡប់មកវិញក្នុងការអានសៀវភៅសង្ខេបខ្លះដែលសារតែមួយរយៈចុងក្រោយខ្ញុំរវល់នឹងការ focus ទៅលើការងារជាខ្លាំងដូច្នេះពុំបានអានឬក៏រៀបរាប់នៅសៀវភៅផ្សេងៗទៅកាន់ Channel យើងខ្ញុំទេដែលសារតែសាំសៀវភៅខ្លះគឺយើងបានមានបញ្ហាក្នុងការអានដោយតម្រូវឲ្យយើងនឹងសង្ខេបអានជាលក្ខណៈសង្ខេបអញ្ចឹងដើម្បីឲ្យបានស្ដាប់នឹងត្រួសត្រាសខ្ញុំកាត់ជាពុយដើម្បីបានអានឲ្យប្រិមិត្តស្ដាប់ខ្លះៗតែមិនជាទាំងអស់ទេអញ្ចឹងសូមរីករាយនៅការអាននៅសៀវភៅថ្មីមួយទៀតដែលមានឈ្មោះថា Goal វិធីសាស្ត្រក្នុងការសម្រេចគោលដៅវិធីសាស្ត្រសម្រេចគោលដៅដើម្បីទទួលបានគ្រប់យ៉ាងដែលយើងចង់បានកាន់តែច្រើនកាន់តែច្រើនហើយងាយស្រួលជាងអ្នកធ្លាប់គិតហើយនិពន្ធដោយលោក Brian Tracy NC លោក Brian Tracy NC គឺបាននិពន្ធសៀវភៅជាច្រើនអញ្ចឹងក្នុងសៀវភៅកំណត់គោលដៅនេះគឺថាជាសៀវភៅមួយដែលគាត់បាននិពន្ធឡើងមកដែរអញ្ចឹងខ្ញុំសូមអានដោយសេចក្តីសង្ខេបដូចតទៅអានកំបាំងជោគជ័យក្នុងជីវិតគឺទទួលបានអ្វីដែលអ្នកមិនធ្លាប់ផ្លាស់ប្ដូរបានហើយផ្លាស់ប្ដូរអ្វីដែលអ្នកមិនអាចទទួលបានសេចក្តីផ្ដើមជោគជ័យគឺជាគោលដៅសូមស្វាគមន៍មកកាន់បោះពុំជាលើកទី2នៃសៀវភៅគោលពេលនេះយើងបានសម្រេចចិត្តធ្វើការកែលម្អសៀវភៅគោលឡើងវិញដើម្បីធ្វើឲ្យប្រសើរឡើងយ៉ាងឆាប់រហ័សសម្រាប់អ្នកនៅក្នុងសម័យសេដ្ឋកិច្ចផ្លាស់ប្ដូរយ៉ាងឆាប់រហ័សនេះអ្នកនិពន្ធនឹងវាតម្លៃប្រកបដោយវិជ្ជាជីវៈ3រូបមានត្រួតពិនិត្យសៀវភៅនេះនឹងពីដើមដល់ចប់ហើយផ្ដល់គំនិតដ៏ល្អបំផុតដើម្បីធ្វើវាកាន់តែមានប្រយោជន៍សម្រាប់មនុស្សជាច្រើនសូមថ្លែងអំណរគុណដល់ CutinStrong Sarah Jane Hope និង Jake Roll យ៉ាងជាច្រើនទស្សនិកជនគាត់ថាពួកគេបោះពុំលើកនេះគឺធ្វើលទ្ធផលប្រសើរឡើងជាអតិប្រណមាខ្ញុំសូមថ្លែងអរគុណជាពិសេសផងដែរចំពោះមិត្តនិងសហការី Cod Copper របស់ខ្ញុំសម្រាប់ការសរសេរតបតបន្ថែមបន្ថយជាលើកឡើងដើម្បីផ្និតមេកែសម្រួលទៅកាន់ងាយយល់ខ្ញុំធ្លាប់និយាយជាង5,000ដងក្នុង54ប្រទេសទៅកាន់អ្នកស្ដាប់ជាង250,000អ្នកមកហើយការបណ្ដុះបណ្ដាលនឹងការនិយាយរបស់ខ្ញុំមានផ្សេងគ្នាចាប់ពី5នាទីរហូតដល់5ថ្ងៃក៏មានដែរនៅគ្រប់ករណីខ្ញុំបានផ្ដោតទៅលើការចែករំលែកសំខាន់ដែលខ្ញុំបានរកឃើញតទៅនឹងប្រធានបទអ្វីមួយអ្នកស្ដាប់នៅក្នុងពេលនោះបន្ទាប់ពីនិយាយបានច្រើនទៅលើប្រធានបទផ្សេងៗគ្នាបើខ្ញុំមានពេលត្រឹមតែ5នាទីដើម្បីនិយាយជាមួយអ្នកខ្ញុំនឹងបង្ហាញពីគំនិតមួយប៉ុណ្ណោះនឹងជួយឲ្យអ្នកទទួលបានជោគជ័យធំធេងបំផុតគឺចូលសរសេរគោលដៅរបស់អ្នក
ធ្វើផែនការដើម្បីធ្វើឲ្យសម្រេចបាននិងអនុវត្តតាមផែនការរបស់អ្នកជារៀងរាល់ថ្ងៃដំបូន្មាននេះបើតាមអ្នកធ្វើតាមនឹងជួយដល់អ្នកច្រើនជាងអ្វីទៅទៀតថាធ្លាប់រៀននិស្សិតមហាវិទ្យាល័យជាច្រើនបានរៀបរាប់ប្រាប់ខ្ញុំថាគំនិតដ៏សាមញ្ញនេះគឺពិតជាមានប្រយោជន៍ចំពោះពួកគេច្រើនជាងទៅរៀននៅមហាវិទ្យាល័យ4ឆ្នាំទៅទៀតគំនិតនេះផ្លាស់ប្ដូរជីវិតរបស់ខ្ញុំនិងជីវិតមនុស្សរាប់លាននាក់ដទៃទៀតវាផ្លាស់ប្ដូរជីវិតរបស់អ្នកដូចគ្នាដែរចំណុចផ្លាស់ប្ដូរប្រហែលឆ្នាំមុននេះមនុស្សជោគជ័យមួយក្រុមបានមកជួបជុំគ្នានៅឈីកាហ្គោដើម្បីនិយាយអំពីបទពិសោធន៍ជីវិតរបស់ពួកគេពួកគេគ្រប់គ្នាគឺជាមហាសេដ្ឋីនិងអភិមហាសេដ្ឋីពួកគេម្នាក់ៗមានការសាងជីវិតពីបាតដៃទៅទេទាំងអស់រយៈពេលជាច្រើនឆ្នាំដោយបុគ្គលដែលទទួលបានជោគជ័យជាច្រើនទៀតដែលពួកគេមានទាំងការអោនលំទោននិងដឹងគុណចំពោះអ្វីគេសម្រេចបាននិងអរគុណដែលជីវិតផ្ដល់ឲ្យពួកគេនៅរឿងល្អនៅពេលដែលពួកគេរៀបរាប់ពីមូលហេតុដែលនាំពួកគេសម្រេចជោគជ័យដល់ធំធេងក្នុងជីវិតបរិមអ្នកដែលឆ្លាតវៃម្នាក់កំឡុងពេលចំណាយពួកគេក្រោកឡើងហើយបាននិយាយថាតាមការសន្មតរបស់គាត់គឺជោគជ័យគឺគោលដៅអ្វីផ្សេងទៀតគ្រាន់តែជាការនិយាយឲ្យតែរួចពីមាត់ប៉ុណ្ណោះបន្ទាប់ពីស្ងប់ស្ងាត់ពី3នាទីអ្នកដតីទៀតក៏ងក់ក្បាលហើយក៏យកព្រមពេលវេលានឹងជីវិតរបស់អ្នកគឺជារបស់ដ៏មានតម្លៃបំផុតការខ្ជិះខ្ជាពេលវេលានឹងជីវិតដ៏ធំបំផុតគឺចំណាយពេលវេលាជាច្រើនឆ្នាំដើម្បីធ្វើឲ្យអ្វីមួយបានសម្រេចដែលតាមពិតអ្នកអាចសម្រេចក្នុងរយៈពេលត្រឹមតែ2ខែប៉ុណ្ណោះតាមរយៈការអនុវត្តដំណើរការនៃការកំណត់ធ្វើគោលដៅបានសម្រេចដែលបានរៀបរាប់ក្នុងសៀវភៅនេះអ្នកនឹងសម្រេចជោគជ័យដ៏ធំធេងរយៈពេលខ្លីជាងអ្នកធ្លាប់នឹកស្មានល្បឿនអ្នកនឹងសម្រេចបានអ្វីមួយក្នុងជីវិតនឹងធ្វើអ្នកមាននឹងអ្នកដតីជុំវិញអ្នកនឹងស្មានមិនដល់សោះឡើយធ្វើតាមអ្នកដឹកនាំមិនមែនអ្នកដើរតាមទេតាមរយៈអនុវត្តវិធីសាស្ត្រនិងតិចនិចសាមញ្ញសាមញ្ញនឹងអនុវត្តអ្នកអាចរំដោះខ្លួនចេញពីភាពក្រលំបាកទៅរកភាពមានបានក្នុងខែនិងខាងឆ្នាំខាងមុខយ៉ាងឆាប់រហ័សអ្នកអាចផ្លាស់ប្ដូរបទពិសោធន៍ពីភាពប្រក្រតីនិងការຕົកទៅរកភាពសុខសบายនិងសេចក្តីសុខអ្នកអាចទៅហួសមិត្តភ័ក្តិនិងគ្រួសាររបស់អ្នកហើយសម្រាប់ជោគជ័យក្នុងជីវិតច្រើនជាងអ្នកដទៃទៀតអ្នកខ្ញុំធ្លាប់ស្គាល់ខ្ញុំបានរកឃើញដល់ហានបានទៀតថាមនុស្សមានសមត្ថភាពធម្មតាម្នាក់ពុំមានគោលដៅច្បាស់លាស់ធ្វើបានល្អជាងមនុស្សដ៏អស្ចារ្យដែលមិនបានដឹងច្បាស់ថាគាត់ឬនាងចង់បានអ្វីប្រកបបំណងបេសកកម្មក្នុងជីវិតរបស់ខ្ញុំដែលមិនធ្លាប់ផ្លាស់ប្ដូរអស់រយៈពេលជាច្រើនឆ្នាំគឺដើម្បីជួយមនុស្សបានសម្រាប់គោលដៅរបស់គេលឿនជាងដែលពួកគេធ្លាប់គិតពេលមានវត្តមាននៃការជួយរបស់ខ្ញុំសិភៅមួយក្បាលនេះបានសម្រិតសម្រាំងរាល់បច្ច័យសំខាន់ដែលខ្ញុំបានរៀននៅក្នុងវិស័យជោគជ័យបានសម្រាប់គោលដៅនិងសមិទ្ធផលតាមរយៈការអនុវត្តជំហានដែលបានបញ្យលនៅក្នុងទំព័រខាងមុខអ្នកនឹងចំពោះទៅមុខគេក្នុងជីវិតចំពោះកូនរបស់ខ្ញុំសិភៅនេះគឺជាមគ្គទេសដល់និងផែនទីជួយប្រាប់ផ្លូវពួកគេចេញពីកន្លែងដែលស្ថិតនៅក្នុងចំពោះទៅរកកន្លែងដែលចង់ទៅចំពោះមិត្តរបស់ខ្ញុំការអានសិភៅនេះជាមូលហេតុនាំឲ្យខ្ញុំសរសេរសិភៅនេះផ្ដល់នូវអនុសាសន៍យុទ្ធប្រការចំពោះទៅជីវិតជោគជ័យរបស់អ្នកសូមស្វាគមន៍នៅការផ្សងព្រេងដែលចាប់ដើមនៅបន្តិចនេះចំណុចចាប់ដើមដោះសោសក្តានុពលរបស់អ្នកអ
អ្វីដែលសំខាន់បំផុតក្នុងលោកនេះគឺมันសំខាន់ត្រង់ថាយើងចូលនៅកន្លែងណាទេសំខាន់តែយើងកំពុងឈ្មោះតរកទៅដល់ណា Oliver Wendell Holmes នេះគឺជាពេលដ៏អស្ចារ្យបំផុតដើម្បីរស់នៅក្នុងសពថ្ងៃឱកាសស្ទើរតែគ្មានដែលកំណត់ដើម្បីសម្រេចគោលដៅរបស់មនុស្សយើងឡើយវាមិនដែលធ្លាប់មានពីមុនទេទោះបីជាពេលខ្លះវាកើតឡើងនឹងធ្លាក់ចុះនៅក្នុងសេដ្ឋកិច្ចជីវិតរបស់អ្នកក៏ដោយក៏យើងកំពុងឈានចូលទៅដល់យុគសន្តិភាពនិងរុងរឿងជាងយុគសម័យមុនទៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដែរវាមិនមែនអ្នកចាប់ផ្ដើមពីកន្លែងណាទេគឺអ្នកជាអ្នកបញ្ចប់វាយ៉ាងដូចម្ដេចនៅពេលខ្ញុំអាយុ18ឆ្នាំខ្ញុំបានចាក់ចេញពីវិទ្យាល័យដោយមិនបានរៀនបន្តទេការងាររបស់ខ្ញុំជាអ្នកលាងចាននៅក្រៅសណ្ឋាគារតូចមួយបន្ទាប់ពីនោះខ្ញុំក៏បានផ្លាស់ប្ដូរមកលាងឡាននិងបោកកំរាលព្រំនៅក្នុងសកម្មបោកគក់ពី3ឆ្នាំក្រោយមកខ្ញុំក៏បានរសាត់អណ្ដែតនិងធ្វើការងារប្រើកម្លាំងពលកម្មផ្សេងៗជាច្រើនទៀតខ្ញុំរកស៊ីចិញ្ចឹមជីវិតដោយកម្លាំងញើសឈាមរបស់ខ្ញុំខ្ញុំធ្វើការនៅរោងចក្រអាឈើនិងរោងចក្រខ្ញុំធ្វើការនៅកសិដ្ឋាននិងចិញ្ចឹមសត្វធ្វើការនៅក្នុងព្រៃជាមួយម៉ាស៊ីនអាឈើនិងជីកស្រះពេលរដូវអាឈើខ្ញុំត្រូវបានបញ្ចប់ខ្ញុំធ្វើជាកម្មករសំណង់នៅលើអគារខ្ពស់និងកម្មករនៅលើវាដឹកទំនិញនៅក្នុងសមុទ្រអត្លង់ទិកខាងជើងជាញឹកញាប់ខ្ញុំគេនៅក្នុងឡាននិងបន្ទប់ជួលដ៏ថោកបំផុតពេលខ្ញុំអាយុ23ខ្ញុំធ្វើជាកម្មករលីសៃពេលប្រមូលផលគេនៅលើចំបើងនៅក្នុងជំរុករបស់កសិករនិងញាមហាជាមួយគ្រួសារកសិករខ្ញុំគ្មានគេការអប់រំជំនាញអ្វីនោះទេហើយពេលចាប់រដូវប្រមូលផលខ្ញុំគ្មានការងារធ្វើអស់រយៈពេលជាច្រើនខែនៅពេលដែលខ្ញុំមិនអាចរកការងារប្រើកម្លាំងបាយតទៅទៀតខ្ញុំក៏មានការងារពិសេសមួយគឺធ្វើជាអ្នកលក់ខ្ញុំដើរលក់ពីការឡាយមួយទៅការឡាយមួយពីផ្ទះមួយទៅផ្ទះមួយជាញឹកខ្ញុំធ្វើការពេញមួយថ្ងៃជួនកាលលក់បានតែមួយតរតែប្រឹងដូច្នេះទើបខ្ញុំបង់ថ្លៃបន្ទប់ជួលនិងកន្លែងសម្រាប់គេនៅយប់នោះសម្រាប់ខ្ញុំនេះពុំមែនជាចំណុចចាប់ផ្ដើមជីវិតល្អទេថ្ងៃដែលជីវិតខ្ញុំផ្លាស់ប្ដូរបន្ទាប់មកថ្ងៃមួយខ្ញុំបានយកក្រដាសសរសេរគោលដៅដ៏ល្អសម្រាប់ខ្លួនឯងគោលដៅនោះគឺរកចំណូលបាន $1,000ក្នុងមួយខែពីការលក់ពីផ្ទះមួយទៅផ្ទះមួយក្រុមហ៊ុនមួយទៅក្រុមហ៊ុនមួយខ្ញុំបត់ក្រដាសនោះទុកចោលហើយក៏មិនដែលបានឃើញវាទេប៉ុន្តែ30ថ្ងៃក្រោយមកជីវិតខ្ញុំក៏ផ្លាស់ប្ដូរទាំងស្រុងកុំឡងពេលនោះខ្ញុំបានរកឃើញតិចនិចការលក់ដែលសាងប្រាក់ចំណូលរបស់ខ្ញុំកើនឡើងតាំងពីថ្ងៃដំបូងទន្ទឹងគ្នានោះនាយកក្រុមហ៊ុនរបស់ខ្ញុំបានលក់ទំនិញឲ្យទៅសហគ្រិនមួយរូបដែលទើបតែមកដល់ក្រុងនេះ30ថ្ងៃបន្ទាប់ខ្ញុំបានសេកកដៅខ្ញុំច្បាស់នាយកថ្មីបាននាំខ្ញុំទៅម្ខាងហើយផ្ដល់ប្រាក់ខែខ្ញុំ $1,000ក្នុងមួយខែដើម្បីដឹកនាំបុគ្គលិកផ្នែកលក់និងបរិញ្ញាបត្រលក់ដតីទៀតពេលអ្វីដែលខ្ញុំកំពុងធ្វើខ្ញុំព្រមទទួលភារកិច្ចតែគាត់ផ្ដល់ហើយក៏ចាប់ដើមពីថ្ងៃនោះមកជីវិតរបស់ខ្ញុំមិនដែលដូចមុនទៀតទេនៅក្នុងរយៈពេល18ខែខ្ញុំក៏បានផ្លាស់ប្ដូរទុននីតិពី1ទៅ1ដូចជាបន្តបន្ទាប់ខ្ញុំបានផ្លាស់ប្ដូរពីបុគ្គលិកផ្នែកលក់ទៅជាអ្នកគ្រប់គ្រងផ្នែកលក់ហើយក៏មានបុគ្គលិកក្រោមការរបស់ខ្ញុំក្នុងដំណែងថ្មីនេះខ្ញុំបានជ្រើសរើសនិងបណ្ដុះបណ្ដាលបុគ្គលិកលក់95នាក់ខ្ញុំលែងបារម្ភពីការឈានចូលហាងញ៉ាំអាហារមានតម្លៃ$20ទៀតហើយខ្ញុំចាប់ផ្ដើមរៀនបុគ្គលិកលក់របស់ខ្ញុំពីវិធីសរសេរកូដដែររបស់ពួកគេនិងវិធីលក់ដែលមានប្រសិទ្ធភាពមិនយូរប៉ុន្មានពួកគេក៏បង្កើនចំណូលរបស់ពួកគេរហូតដល់
1000ដងឯណោះសប្តាហ៍ថ្ងៃនេះភាគច្រើននៃពួកគេបានក្លាយទៅជាស្ថីនិងមហាស្ថីអស់ហើយជីវិតរីចម្រើននិងអន់ថយខ្ញុំសូមសារភាពថាចាប់ពីពេលនោះមកនៅក្នុងវ័យ25របស់ខ្ញុំជីវិតរបស់ខ្ញុំមិនដែលបោះបង់ជំហានទៅមុខដោយរលូនទេក្នុងមានការរីចម្រើននិងអន់ថយពេលខ្លះជោគជ័យពេលខ្លះបរាជ័យខ្ញុំបានធ្វើដំណើរទៅរស់នៅធ្វើការងារជាង90ប្រទេសបានរៀនភាសាបារាំងអាល្លឺម៉ង់អេស្ប៉ាញនិងពេលជាមួយគ្នាខ្ញុំធ្វើការក្នុង22វិស័យខុសៗគ្នាជាលទ្ធផលនៃការខ្វះបបសោតនិងការអប់រំខ្ញុំបានចំណាយឬបាត់បង់គ្រប់យ៉ាងខ្ញុំមានហើយត្រូវចាប់ដើមសារថ្មីម្ដងទៀតជាច្រើនដងពេលណាដែលមានរឿងនេះកើតឡើងខ្ញុំចាប់ដើមអង្គុយចុះព្រមទាំងក្រដាស់មួយសន្លឹកហើយសរសេរកូដដើមថ្មីសម្រាប់ខ្លួនឯងដោយប្រើប្រាស់វិធីសាស្ត្រដែលខ្ញុំពន្យល់ទៅកាន់តពួរខាងមុខបន្ទាប់ពីកំណត់នឹងធ្វើកូដដើមបានសម្រេចដោយការស្មានរយៈពេលជាច្រើនឆ្នាំទីបំផុតខ្ញុំក៏បានសម្រេចចិត្តប្រមូលគ្រប់យ៉ាងដែលខ្ញុំបានរៀនធ្វើជាប្រព័ន្ធមួយហើយដើម្បីការប្រមូលផ្ដុំគំនិតនិងយុទ្ធសាស្ត្រស្ដីពីគោលដៅនេះបានស្រេចខ្ញុំប្រតិបត្តិការរៀងរាល់ថ្ងៃរយៈពេល1ឆ្នាំជីវិតរបស់ខ្ញុំផ្លាស់ប្ដូរម្ដងទៀតក្នុង1ខែមករាឆ្នាំនោះខ្ញុំរស់នៅក្នុងផ្ទះល្វែងជួលហើយមានគ្រឿងសង្ហារឹមជាច្រើនខ្ញុំមានបំណុល35,000ដុល្លារនិងបើកឡានរបស់ក្រុមហ៊ុនមកដល់ខែធ្នូខ្ញុំរស់នៅក្នុងខុនដូផ្ទាល់ខ្លួនរបស់ខ្ញុំមានតម្លៃ100,000ដុល្លារខ្ញុំបានធ្វើជាម្ចាស់រថយន្តថ្មី Mercedes បានសងម្ដងរយអស់និងមានលុយ50,000ដុល្លារនៅក្នុងធនាគារទីផងមកតាមមកខ្ញុំទទួលបានជោគជ័យធំបំផុតខ្ញុំនឹងថាការកំណត់គំដៅមានធម៌ពលមកគួរជាខ្ញុំវិនិយោគពេលវេលារាប់រយម៉ោងមកតាមមករាប់ពាន់ម៉ោងការសម្រេចជាកំណត់គោលដៅនិងធ្វើគោលដៅសម្រាប់ជាមួយគ្នានោះដែរខ្ញុំបានសម្រេចសម្រាប់កំណត់ល្អខ្ញុំរកឃើញហើយដំណើរការប្រសិទ្ធភាពដ៏មង្គលជឿនៅណាខ្លះអាចធ្វើបានមិនប្រមាណថ្ងៃក្រោយមកខ្ញុំចាប់ដើមផលិតខ្សែអាត់និងវីដេអូតាក់ទងនឹងការបំដាស់ការសាលារបស់ខ្ញុំដូច្នេះទើបអ្នកតៃអាចប្រើវាពេលនេះខ្ញុំបានបំដាររាប់លានអ្នកពីកូកានៅក្នុងភាសាជាច្រើនជាមួយពិភពលោកអ្វីដែលខ្ញុំបានរកឃើញគឺថាកំណត់នេះប្រើបានគ្រប់កន្លែងសម្រាប់គ្រប់គ្នាច្រើនប្រទេសមិនថាតែអប់រំបទពិសោធន៍ប្រវត្តិសាស្ត្រជាដើមអ្វីក៏ដោយអ្វីសំខាន់គឺកំណត់នេះអាចប្រើសម្រាប់ខ្ញុំនិងសម្រាប់មនុស្សរាប់ពាន់អ្នកទៀតនៅក្នុងការគ្រប់គ្រងជីវិតរបស់យើងតាមការរយៈកំណត់ជាលក្ខមត់ចាត់និងបាននាំចេញពីភាពក្រីក្រនិងភាពមានបានពីទុក្ខទៅរកសេចក្តីសុខពីបរាជ័យទៅរកជោគជ័យការបដិការពេញចិត្តដំណើរការនេះនឹងអាចប្រើប្រាស់បានដូចគ្នាដែរការសាងពិភពលោកផ្ទាល់ខ្លួនរបស់អ្នកប្រហែលជារបបកំហើញដ៏អស្ចារ្យបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិគឺថាធម្មពលចិត្តរបស់អ្នកអាចសាងស្ទើរតែគ្រប់ទិដ្ឋភាពនៃជីវិតរបស់អ្នកអ្វីគ្រប់យ៉ាងតែអ្នកមើលឃើញជុំវិញអ្នកក្នុងពិភពលោកសាងឡើងដោយមនុស្សសុទ្ធតែចាប់ដើមពីគំនិតឬទស្សនៈមួយក្នុងចិត្តរបស់អ្នកនោះម្នាក់មនុស្សនឹងប្រែក្លាយជាការពិតគ្រប់យ៉ាងសិទ្ធិនៃជីវិតរបស់ចាប់តាមពីគំនិតក្តីប្រាថ្នាក្តីសង្ឃឹមនិងក្តីសុបិននៅក្នុងចិត្តរបស់អ្នកឬដតីអ្នកឯងគំនិតរបស់អ្នកអាចសាងគំនិតរបស់អ្នកអាចបង្កើតនឹងពិភពលោករបស់អ្នកគ្រប់យ៉ាងនៅកើតឡើងចំពោះអ្នកពំនូសំខាន់ល្អបំផុតនៃគ្រប់សាសនាទស្សនវិជ្ជានិងបារម្ភវិជាចិត្តវិជានិងជោគជ័យគឺអ្នកខ្លាចជាអ្វីអ្នកគ្រប់ពេលពិ
ិភពលោកខាងក្រៅរបស់អ្នកឆ្លុះបញ្ចាំងពីពិភពលោកខាងក្នុងរបស់អ្នកបទពិសោធន៍នៃពិភពខាងក្រៅរបស់អ្នកឆ្លុះបញ្ចាំងនៃមករកអ្នកនៅអ្វីដែលអ្នកគិតគ្រប់ពេលអ្វីក៏ដោយអ្នកគិតគ្រប់ពេលបន្ទាប់មកអ្នកខ្លះជាកាប់របស់អ្នកនោះដែលទទួលបានជោគជ័យរពន្ធអ្នកត្រូវបានស្នួតសួរថាតាមពីអ្វីក៏ពេលនោះជោគជ័យភាគច្រើនមានចម្លើយដូចគ្នាថាពួកគេគិតពីអ្វីពួកគេចង់បាននិងវិធីទទួលបានគ្រប់ពេលមនុស្សដែលបរាជ័យនិងគ្មានសេចក្តីសុខនិងនិយាយពីអ្វីដែលពួកគេមិនចង់គ្រប់ពេលពួកគេនិយាយតែអំពីបញ្ហានិងប្រយោជន៍របស់ពួកគេហើយមនុស្សដែលបន្តតែលើស្ថានភាពរបស់ពួកគេគ្រប់ពេលប៉ុន្តែមនុស្សទទួលជោគជ័យរក្សាគំនិតនិងការសន្និសីទពួកគេប្រតទៅលើគោលដៅដែលពួកគេចង់បានសម្រេចខ្លាំងបំផុតប៉ុន្តែពួកគេគិតនិងនិយាយអ្វីដែលពួកគេចង់បានគ្រប់ពេលការរស់នៅដោយគ្មានគោលដៅនឹងច្បាស់លាស់ប្រឌិតការបើកបរនៅក្នុងអន្តរភាពងឹតដូច្នោះឯងមិនថាឡានឬក៏អ្នកត្រូវតែដំឡើងល្អនឹងតាមពលខ្លាំងប៉ុណ្ណោះហើយអ្នកបើកបរយឺស្ទាក់ស្ទើរនឹងធ្វើដំណើរទៅមុខតិចតួចបំផុតទោះបីជាបើកឬក៏ផ្លូវក៏ដោយការសម្រេចចិត្តប្រោតទៅលើគោលដៅធ្វើឲ្យអន់បាត់បង់មួយរំពេចហើយនឹងធ្វើប្រោតទៅមុខនឹងប្រើប្រាស់ធម្មពលនិងសមត្ថភាពរបស់នេះចំពោះត្រូវឲ្យនឹងចង់បានប្រកបគោលដៅច្បាស់លាស់អាចហើយអ្នកដាក់ជើងឧបករណ៍បង្ការល្បឿនជីវិតផ្ទាល់ខ្លួនរបស់អ្នកនឹងរត់ទៅយ៉ាងឆាប់រហ័សចំពោះត្រង់ការសម្រេចអ្វីដែលអ្នកចង់បាននៅក្នុងជីវិតកាន់តែប្រសើរឡើងសូមអរគុណសម្រាប់ថ្ងៃនេះខ្ញុំនឹងបន្តទៀតបន្តពីភាពបន្តទៀតចឹងសូមអរគុណ